មួយមួយថ្ងៃនេះគឺខ្ញុំលក់11 Pro Max ឲ្យតម្លៃត្រឹមតែ4.15ហ្នឹងណាហេតុអីបានខ្ញុំលក់ធូរហ្មងអវ៉ាន់ហ្នឹងកាត់អីមែនអត់បញ្ហាទេស្នំស៊ីនទាំងអស់តួអេក្រង់អីគឺស៊ីនស្នំទាំងអស់តែម្ដងតែគ្រាន់ថាវាមានស្នាមតិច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 ឆ្កូតលើអេក្រង់ណាទាំងអស់គ្នាប៉ុន្តែអវ៉ាន់របស់យើងគឺស៊ីនស្នំណាហើយតម្លៃនេះគឺឲ្យ4.15 Max Free Cash Screen ធានាក្លាក់ហែផលតើអត់សួរមានបញ្ហាដូរថ្មីជូនណាហើយអវ៉ាន់មាន scan មានអីមកចាប់ណាទាំងអស់គ្នាមិនភ័យមិនព្រួយយកទៅផលចាំតែស្រួលទៅបានហើយអញ្ចឹងបើសិនជាបងប្អូនចង់បានឆាតចូល page ឬ Telegram ណាអរគុណច្រើន